អតីតមេកម្មាភិបាលយោធាខ្មែរក្រហមលោកហ៊ុនសែនដែលបច្ចុប្បន្នជាប្រធានគណៈបកកណ្ដាលអំណាចនិងប្រធានព្រឹទ្ធសភាបានព្រមានថាដើម្បីកុំឲ្យរបបប្រល័យពូជសាសន៍ប៉ុលពតវិលត្រឡប់មកវិញប្រជាពលរដ្ឋខ្មែរត្រូវតែចូលរួមថែរក្សាការពារសន្តិភាពឲ្យបានគង់វង្សអតីតកម្មាភិបាលយោធាជាន់ខ្ពស់នៃរបបខ្មែរក្រហមលោកហ៊ុនសែនសរសេរលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាថ្ងៃនេះជាទិវាជាតិនៃការចងចាំ20ឧសភាដែលជាថ្ងៃប្រជាជនកម្ពុជាគ្រប់រូបចងចាំមិនអាចបំភ្លេចបានក្នុងរបបកម្ពុជាប្រជាធិបតេយ្យឬហៅថារបបប្រល័យពូជសាសន៍ប៉ុលពតដែលជារបបដ៏ឃោរឃៅនិងខ្មៅងងឹតលោកហ៊ុនសែនលើកឡើងថាការប្រារព្ធទិវានេះគឺជាការរំលឹកដល់វិញ្ញាណក្ខន្ធដល់ជនរងគ្រោះជាង3លាននាក់ដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតដែលប្រជាពលរដ្ឋកម្ពុជាភាគច្រើនលើសលប់បានដឹងនិងបានយល់ច្បាស់អំពីរឿងរ៉ាវសោកនាដកម្មដ៏ជូរចត់នេះមេដឹកនាំរស់មិនដល់ទីបញ្ចប់នៃរបបវាលពិឃាតរូបនេះបញ្ជាក់ថាប្រជាពលរដ្ឋខ្មែរជាច្រើនសុទ្ធតែបានឆ្លងកាត់ភ្នក់ភ្លើងសង្គ្រាមដែលពោពេញទៅដោយការកាប់សម្លាប់ការជម្លៀសចេញពីលំនៅឋានដោយបង្ខំនិងការបង្ខំឲ្យធ្វើការដោយសត្វធាតុដោយគ្មានថ្នាំសង្កូវគ្មានអាហារបរិភោគគ្រប់គ្រាន់គ្មានសិទ្ធិសេរីភាពគ្មានលទ្ធិប្រជាធិបតេយ្យសូម្បីតែសិទ្ធិរស់រានមានជីវិតដែលជាសិទ្ធិមូលដ្ឋានពីកំណើតរបស់មនុស្សក៏គ្មានដែរកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2018រាជរដ្ឋាភិបាលកម្ពុជាចេញអនុក្រឹត្យកំណត់យកថ្ងៃទី20ខែឧសភាជារៀងរាល់ឆ្នាំជាទិវាជាតិនៃការចងចាំដែលជាថ្ងៃបុណ្យជាតិផ្លូវការមួយនៃប្រទេសកម្ពុជាដើម្បីគោរពដល់វិញ្ញាណក្ខន្ធអ្នកដែលបានស្លាប់ក្នុងរបបកម្ពុជាប្រជាធិបតេយ្យឬខ្មែរក្រហមនិងការប៉ះពាល់នៅការឈឺចាប់ផ្លូវចិត្តនិងផ្នែកសង្គមដល់ជនរងគ្រោះរួមទាំងក្រុមគ្រួសាររបស់ពួកគេតើទិននឹងបញ្ហានេះនាយករដ្ឋមន្ត្រីបច្ចុប្បន្នលោកហ៊ុនម៉ាណែតលើកឡើងក្នុងសន្និសីទស្តីអំពីអនាគតកម្ពុជាគ្មានអំពើប្រល័យពូជសាសន៍នៅថ្ងៃទី20ខែឧសភាឆ្នាំ2024នេះថាដើម្បីទប់ស្កាត់របបប្រល័យពូជសាសន៍កុំឲ្យកើតឡើងនៅប្រទេសកម្ពុជាម្ដងទៀតរាជរដ្ឋាភិបាលប្រជាពលរដ្ឋនិងគ្រប់ភាគីពាក់ព័ន្ធត្រូវតែរួមគ្នាការពារសន្តិភាពឲ្យខានតែបានមានអ្នកសង្កេតការខ្លះនិយាយថាសម័យខ្មែរក្រហមពួកកុម្មុយនីសសម្លាប់ពលរដ្ឋខ្មែរមិនរើសមុខយ៉ាងរង្គាលទាំងហ្វូងតាមសហករកប់ក្នុងរណ្ដៅរួមគ្នារីឯសម័យនេះពួកអតីតខ្មែរក្រហមនិងខ្មែរយាមិញក្រហមសម្លាប់ពលរដ្ឋខ្មែរម្ដងបន្តិចគ្មានរណ្ដៅលោកហ៊ុនម៉ាណែតលើកឡើងថាប្រជាពលរដ្ឋក៏ត្រូវចូលរួមបញ្ជាសង្គ្រាមកុំឲ្យកើតមានជាដាច់ខាតព្រោះថាបើកើតមានសង្គ្រាមគ្មានឡើយសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដូច្នេះចំណុចដែលសំខាន់បំផុតគឺត្រូវនាំគ្នាការពារសន្តិភាពដែលរកបានដោយលំបាកបំផុតឲ្យខាងតែបានទោះជាក្នុងតម្លៃណាក៏ដោយអនុប្រធានវេទិកាពលរដ្ឋលោកម៉ែនណាតប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលមានលោកហ៊ុនសែនជាអ្នកកាច់ចង្កូតសប្តាហ៍នេះកំពុងដឹកនាំប្រជាពលរដ្ឋខ្មែរទៅរកការបិទសិទ្ធិសេរីភាពការរើសអើងរវាងខ្មែរនិងខ្មែរមិនខុសពីរបបប្រល័យពូជសាសន៍ប៉ុលពតទេលោកម៉ែនណាតលើកឡើងថាការអនុវត្តការដឹកនាំរបបខ្មែរក្រហមនិងការដឹកនាំរបស់រដ្ឋាភិបាលសម័យលោកហ៊ុនសែនបន្តមកលោកហ៊ុនម៉ាណែតគឺដូចគ្នាបេះបិទព្រោះថាដើម្បីបំបិទសិទ្ធិសេរីភាពពលរដ្ឋដែលតវ៉ានឹងការដឹកនាំរបស់លោកពលរដ្ឋទាំងនោះតែងតែត្រូវរងការចាប់ឃុំខ្លួនឬរងនៅការបាញ់សម្លាប់ជាដើមអនុប្រធានវេទិកាពលរដ្ឋរូបនេះបញ្ជាក់ថាដើម្បីរកសេចក្តីសុខជូនពលរដ្ឋនិងកុំឲ្យរបបខ្មៅងងឹតឃោឃៅបែបនេះកើតមានលើទឹកដីប្រទេសកម្ពុជាមេដឹកនាំប្រទេសកម្ពុជាត្រូវតែធ្វើនយោបាយបង្រួបបង្រួមជាតិរកការចរចាផ្សះផ្សាជាតិដើម្បីឲ្យប្រទេសកម្ពុជាក្លាយជាប្រទេសកាន់របបប្រជាធិបតេយ្យពិតប្រាកដស្របតាមខ្លឹមសារនៃរដ្ឋធម្មនុញ្ញរបស់ខ្លួនប្រជាពលរដ្ឋខ្មែរដែលស្លាប់ក្នុងរបបខ្មែរក្រហមនៅតែមិនទាន់ទទួលបាននូវយុត្តិធម៌នៅឡើយទេទោះជាប្រទេសកម្ពុជារួចផុតពីរបបខ្មៅងងឹតនេះអស់រយៈពេលជាង30ឆ្នាំមកហើយក៏ដោយគណៈជនរងគ្រោះដែលស្លាប់ក្រោមការដឹកនាំរបស់
បកប្រជាជនកម្ពុជាក៏មិនដែលបានទទួលនៅយុត្តិធម៌ដូចគ្នាដែរទោះអំពើឃាតកម្មទាំងនោះបានកើតឡើងតាំងពីជាង20ឆ្នាំមុនក៏ដោយការពិតជាក់ស្ដែងដូចជាការបាញ់សម្លាប់នាដករណីក្នុងទសវត្ស1990អ្នកស្រីពិសិដ្ឋពីលីកាការបាញ់សម្លាប់មេដឹកនាំសហជីពលោកជាវិជាការបាញ់សម្លាប់សកម្មជនការពារព្រៃឈើលោកឈុតវុទ្ធីការបាញ់សម្លាប់ព្រះភិក្ខុសំបុនធឿនការបាញ់សម្លាប់អ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតកែមលីជាដើមបន្ថែមលើនេះទៀតការបាញ់សម្លាប់កងទ័ពរាជានិយមរាប់រយអ្នកកណ្ដាលទីក្រុងភ្នំពេញពីសំណាក់កងទ័ពក្រមបញ្ជាលោកហ៊ុនសែនកាលពីឆ្នាំ1997ក៏រដ្ឋាភិបាលខ្មែរមិនទាន់អាចវែកមុខរកឃាតករពិតយកមកផ្ដន់ទាទោសតាមច្បាប់រហូតទល់ពេលនេះទាក់ទងនឹងបញ្ហានេះអ្នកវិភាគឯករាជ្យលោកកឹមសុខបានលើកឡើងថាមេដឹកនាំខ្មែរបាតដៃប្រឡាក់ឈាមលោកហ៊ុនសែនបានជាប់ពាក់ព័ន្ធក្នុងអូក្រិតកម្មធំធំទាំងអស់ដែលកើតមាននៅក្នុងប្រទេសកម្ពុជាដូចជាអូក្រិតកម្មប្រឆាំងមនុស្សជាតិអូក្រិតកម្មសង្គ្រាមអូក្រិតកម្មឈ្លានពាននិងអូក្រិតកម្មបែបភេរវកម្មរដ្ឋឬអូក្រិតកម្មបែបបណ្ដាញជាដើមលោកកឹមសុខបញ្ជាក់ថាលោកហ៊ុនសែនគឺជាមនុស្សតែម្នាក់គត់ដែលបានជាប់ពាក់ព័ន្ធនឹងអូក្រិតកម្មសង្គ្រាមអំឡុងពេលធ្វើរដ្ឋប្រហារឆ្នាំ1997និងនៅពីក្រោយនៃការកាប់សម្លាប់មនុស្សល្បីៗជាច្រើនអ្នកទៀតហើយទង្វើនេះបង្ហាញថារបបប្រល័យពូជសាសន៍ប៉ុលពតកំពុងរស់រានមានជីវិតក្នុងប្រព័ន្ធដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាសពថ្ងៃនេះនៅឡើយទោះជាមេដឹកនាំខ្មែរក្រហមលោកប៉ុលពតស្លាប់បាត់ទៅហើយក្តីគួររំលឹកថាលោកហ៊ុនសែនឈ្មោះដើមហ៊ុនណាល់ឬហ៊ុនប៊ុនណាល់បានរត់គេចខ្លួនចូលទៅប្រទេសវៀតណាមនៅឆ្នាំ1977ដោយភ័យខ្លាចពួកប៉ុលពតចាប់ទៅសម្លាប់ក្នុងពេលគេចាប់ផ្ដើមបោះសម្អាតក្រុមដែលគេចោទថាក្បាលយួនខ្លួនខ្មែរដែលប៉ុនប៉ងធ្វើរដ្ឋប្រហាររំលំបកកុម្មុយនីសកម្ពុជាពីព្រោះលោកហ៊ុនសែនស្ថិតនៅក្រោមបញ្ជាសមមិត្តសភឹមនិងហេងសំរិននៅតំបន់បូព៌ាមានសមាជិកអតីតបកប្រជាជនបដិវត្តកម្ពុជាមួយចំនួននិយាយស្ងាត់ស្ងាត់ថារដ្ឋអំណាចវៀតណាមចាប់លោកហ៊ុនសែនដាក់នៅមន្ទីរឃុំក្រងមួយរហូតជិតដល់ថ្ងៃកងទ័ពរំដោះប្រជាជនវៀតណាមបើកការវាយប្រហាររំលំរបបខ្មែរក្រហមដែលប៉ុលពតដឹកនាំ